線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明有開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環試態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回來源狀態，可分析去拆解，怎解釋理性共情之間？ខ្ញុំមិនចង់ឲ្យគេទៅតែខ្ញុំមិនដឹងថាត្រូវប្រាប់គេយ៉ាងម៉េចឯងត្រូវបើកចិត្តខ្លួនឯងហើយយកបេះដូងឯងឲ្យគេមើលចាប់ពីពេលនេះទៅរឿង Angel គឺជារឿងរបស់ខ្ញុំព្រោះខ្ញុំគឺជាមិត្តប្រុសគេខ្ញុំជាមនុស្សបែបនេះចង់បានអ្វីត្រូវតែបានអ្នកណាក៏ជំទាស់មិនបានបើសិនគ្មាន Mandy លោកព្រមឲ្យឱកាសខ្ញុំសាកទីតាមពិតកាលនោះនាងក៏សាហើយនាងមានចម្លើយរួចហើយនាងមានសង្គមរបស់នាងក្រោយបំផុតដែលកើតហេតុការណ៍បែបនេះគឺថ្ងៃដែលម៉ាក់ប៉ាគេកាត់រឿងនេះមិនមែនជាប្រផ្នូលល្អទេស្មានមិនដល់ថា30ឆ្នាំក្រោយក៏មានមនុស្សមកនិយាយថាឃាតករអាចជាអ្នកផ្សេងអាចទៅរួចថាជារឿងក្តីលាក់ក្តីខ្ញុំថាផ្នែកកសោះវិច័យនិងផ្នែកច្បាប់មានគោលដៅតែមួយគឺធ្វើឲ្យអ្នកស្លាប់បិទផ្នែកចិត្តហើយអ្នកនៅរស់ភូមិចិត្តអាចមានជនល្មើសម្នាក់ទៀតឃាតករអាចជាពួករោគចិត្តចង់រកការពិតមានវិធីច្រើនទៀតតែមិនមែនឲ្យនាងទៅលូកដៃទេឃាតករដែលសម្លាប់ស្រីម្នាក់នេះអាចជាឃាតករដែលរោគចិត្តបែបនេះដូចជាផ្ចាញ់ផ្ចាលគេនឹងអាចមានគ្រោះថ្នាក់បានម៉ោង 6 ជាងមានមនុស្សឆ្លងកាត់ហើយក៏បានឃើញសាកសពប្រធានពូទុកជាតួនាទីពួកយើងចុះខ្ញុំមិនអីទេចាប់ដើមធ្វើការចុះចាំប្រធានពូជាលោកអាចារ្យទៅសួរអ្នកម្ដុំនេះមើលបាទម្ដុំ Yes madam ប្រធានពូលោកគិតថាទីនេះគឺជាកន្លែងកាត់ហេតុដំបងដែរទេបរិវេណជុំវិញគ្មានស្លាកស្នាមការតស៊ូនឹងតដៃហើយលើខ្លួនអ្នកស្លាប់មានស្នាមចាក់ច្រើនកន្លែងមានឈាមចេញយ៉ាងច្រើនតែនេះក្បែរសពឃើញមានឈាមក្នុងបរិមាណតិចដូច្នេះទីនេះមិនមែនជាកន្លែងកាត់ហេតុដំបងទេមែនទេលើមកអ្នកស្លាប់មានរបួសអាចកើតពីកំបិតមិនបានត្រូវគេរំលោភបរិវេណដើមទ្រូងមានស្នាមចាក់10កន្លែងតែរបួសដែលផ្ដាច់ជីវិតគួរតែជាទ្រូងខាងឆ្វេងចាក់ទៅដល់បេះដូងគេស្លាប់ប្រហែលម៉ោងប៉ុន្មានតាមសីតុណ្ហភាពរបស់ថ្លើមស្នាមចំខាងក្រោយនិងភាពរឹងរបស់សាកសពប្រហែលស្លាប់10ទៅ12ម៉ោងហើយបានន័យថាអ្នកស្លាប់ត្រូវគេសម្លាប់ម្សិលមិញចន្លោះពេលម៉ោង9ទៅម៉ោង11យប់ម៉ាដាមតែធ្វើកសោះវិច័យសពរួចយ៉ាងម៉េចដែររបួសផ្ដាច់ជីវិតដូចនាងសន្និដ្ឋានពេលនៅកន្លែងកាត់ហេតុទេថាត្រូវកំបិតចាក់ទៅដល់បេះដូងយើងឃើញថានៅលើដើមទ្រូងមានស្នាមកំបិតចាក់10កន្លែងហើយមានមួយកំបិតចាក់ធ្លុះចន្លោះឆ្អឹងជំនីទី3និងទី4ទៅដល់សាច់ដុំទ្រូងឆ្វេងហើយធ្លុះបេះដូងខាងឆ្វេងធ្វើចេញឈាមខាងក្រៅច្រើនដល់បាត់បង់ជីវិតក្រៅពីនេះយើងបានឃើញថាជើងខាងស្ដាំរបស់អ្នកស្លាប់មានស្នាមចាក់ហើយជាស្នាមដែលជ្រៅជិត2ថ្នាំងដៃគិតថាដំបងឃាតករធ្វើឲ្យអ្នកស្លាប់គ្មានកម្លាំងតតាំងឬរត់គេចបានរួចហើយក៏ប្រើស្កុតបិទមាត់របស់គេកុំឲ្យអ៊ីវ៉ាស្រែកឲ្យជួយបានក្រៅពីនេះនៅរកឃើញថាលើដៃស្ដាំមានស្នាមជាំដែលកាត់ពីការច្របាច់សន្និដ្ឋានថាពេលនោះឃាតករប្រហែលសង្កត់លើអ្នកស្លាប់ប្រើដៃឆ្វេងសង្កត់ដៃអ្នកស្លាប់ហើយប្រើដៃស្ដាំកាន់កាំបិតឆូតមកជាសញ្ញាខ្វែងលើមុខរបស់នាងឃាតករឈប់មុខអ្នកស្លាប់មុនចាក់ដើមទ្រូងមែនទេបើអ្នកស្លាប់មុនត្រូវគេឆោតមុខនោះស្នាមរបួសលើមុខអ្នកស្លាប់នឹងមិនខំជាប់គ្នាដូចដែលយើងឃើញបែបនេះដូច្នេះខ្ញុំអះអាងថាអ្នកស្លាប់ត្រូវឃាតករយកកាំបិតឆោតមុខមុននឹងយកកាំបិតចាក់សម្លាប់
លក្ខណៈការស្លាប់ដែលឃាតករធ្វើជាមួយអេវ៉ាដូចគ្នានឹង30ឆ្នាំមុនដែលម៉ាក់ខ្ញុំត្រូវគេធ្វើបាបដល់បាត់បង់ជីវិតក្រោយពីនេះយើងបានរកឃើញទៀតថាមេជើងនិងកែងជើងទាំងសងខាងរបស់អ្នកស្លាប់ត្រូវបានគៀបយ៉ាងខ្លាំងដល់ធ្វើឲ្យមានការខូចខាតដោយពាក់ស្បែកជើងមិនល្មមនឹងជើងពាក់ស្បែកជើងដូចតូចជាងដល់ធ្វើឲ្យស្បែកលើជើងគៀបកាត់ស្នាមមើលឃើញយ៉ាងច្បាស់មើលតាមស្នាមក្រហមដង្ហើមនៅលើជើងប្រហែលកាលឡើងក្រោយពេលស្លាប់ហើយនាងបានន័យថាអ៊ីវ៉ាស្លាប់ហើយទើបឃាតករឲ្យពាក់ស្បែកជើងដែលតូចជាងជើងឲ្យគេត្រូវហើយកាលនោះក្រោយពេលម៉ាក់ខ្ញុំត្រូវគេសម្លាប់ហើយក៏ត្រូវបដូរឲ្យពាក់កែងខ្ពស់តែខុសគ្នាតិចតួចអ្វីទៅពេលម៉ាក់ខ្ញុំខូចម្រាមដៃទាំង10ត្រូវបានលាបថ្នាំពណ៌សថ្ងៃនេះកញ្ចក់អីវ៉ាក៏មានលាបពណ៌សដូចគ្នាតែច្បាស់ណាស់ថាមិនមែនជាថ្នាំលាបកញ្ចក់ទូទៅយើងផ្ញើទៅឲ្យផ្នែកកសវិទ្យាវិទ្យាសាស្ត្រត្រួតពិនិត្យមើលហើយថាវាជាអ្វីតែទោះយ៉ាងណាការស្លាប់របស់ពួកគេក៏មានចំណុចដូចគ្នាច្រើនយ៉ាងជាពិសេសនោះឃាតករម្នាក់នេះចង់ឃើញជនរងគ្រោះខូចសម្រស់ហើយក៏ឈឺចាប់រួចទើបសម្រាប់ពួកគេដោយការយកកាំបិតចាក់ចំបេះដូងតែម្ដងព្រឹត្តិកម្មបែបនេះបង្ហាញឲ្យឃើញពីចិត្តខុសប្រក្រតីរបស់មនុស្សម្នាក់នេះជាមនុស្សគ្រោះថ្នាក់ហើយក៏រោគចិត្តជាទីបំផុតមានរឿងខ្លះទូកន្លងហួសទៅយូរប៉ុណ្ណាក៏មិនចេះភ្លេចនេះព្រោះតែមនុស្សយើងចង់ចាំរឿងដែលមានក្តីសង្ឃចង់មានសេចក្តីសង្ឃឬគ្មានក្តីសង្ឃលោកអាចលុបវាបានចាប់ផ្ដើមជាថ្មីក៏ត្រាសារជាថ្មីបានពេលនេះ fan club របស់លោកធំហើយគេចង់ត្រឡប់មកផ្ទះវិញហើយអ្នកស្រីចូលនៅទីនេះមួយខែហើយគាត់ជាមនុស្សល្អមានសុជីវធម៌មានបានសង្កេតទេថាធម្មតាគាត់នៅជាមួយអ្នកណាធម្មតាគាត់ទៅញ៉ាំអាហារពេលព្រឹកនៅបន្ទប់អាហារតែម្នាក់ឯងខ្ញុំចង់បានវីដេអូកាមេរ៉ាខែនេះរបស់សន្តាគារហើយចង់ដឹងថាម្សិលមិញអ្នកស្លាប់ចេញពីសន្តាគារម៉ោងប៉ុន្មានប្រហែលម៉ោង 6 ល្ងាចមានពេលចេញមកផឹកជាមួយគ្នាទេហេតុអីក៏ចាំច្បាស់ម្ល៉េះម្សិលមិញមានក្រុមអ្នកទេសចរយន្តហោះចុះយឺតពួកគេមក check in ម៉ោង 6 ល្ងាចនៅ lobby មនុស្សច្រើនពេកខ្ញុំឃើញអ្នកស្រីអូវូលីចេញហើយក៏បានដើរជុលជាមួយនឹងភ្ញៀវម្នាក់ខ្ញុំក៏ឆាប់ដើរចូលទៅរកគេដើម្បីសុំទោសគេទើបខ្ញុំនៅចាំម៉ោងបានខ្ញុំចង់សាកសួរអ្នកផ្សេងនៅ lobby បានចាំខ្ញុំយកវីដេអូកាមេរ៉ាមកឲ្យមើលអរគុណដោយក្តីរីករាយអរគុណប្រធានពូមានអ្វីម្សិលមិញម៉ោង 5 កន្លះអ៊ីវ៉ាផ្ញើសារឲ្យខ្ញុំហើយខ្ញុំចេញទៅផឹកតែខ្ញុំមិនបានទៅបើខ្ញុំទៅជាមួយគេប្រហែលមិនស្លាប់ទេប្រធានពូពេលនេះមិនមែនជាពេលបន្ទោសខ្លួនឯងទេមិនហើយពេលនេះត្រូវរកឃាតករឲ្យឃើញអាតុងមានអ្វីខាត់ឡើងទៅហេតុអីបានជាអ៊ីវ៉ាខ្លាចទៅជាបែបហ្នឹងវិនមិនទាន់ដឹងទេអាយ៉ាឲ្យគេដឹងបានយ៉ាងម៉េចកើតទៅយើងមិនអាចចាំមើលទូរទស្សន៍មិនឲ្យគេលេងអ៊ីនធឺណិតអើយយើងគិតយ៉ាងម៉េចបន្តទៀតទៅលោកប៉ាមិនឲ្យវិនធ្វើក្មេងល្អឬអត់ចាប៉ុន្តែម៉ាក់មិនធ្វើក្មេងល្អទេម៉ាក់សន្យាថាបើកូនទេទៅពេលណាគាត់នឹងឆាប់ទេមករកកូនវិញតែថ្ងៃនេះពេញមួយថ្ងៃម៉ាក់មិនបានទេមករកកូនសោះម៉ាក់ចៅគេប្រហែលជារវល់ធ្វើបានជាមិនបានទេមកវិញតែពេលនេះមេងងឹតហើយសង្ស័យជប់រវល់ហើយខ្ញុំចង់ទេតែម្ដងទៀតមិនបាច់ទេហេតុអីទេម៉ាក់ប្រាប់ប៉ាឲ្យថាត្រឡប់ទៅអាមេរិកហើយមែនហើយពេលនេះគេប្រហែលជានៅលើជន់ហោះតែម៉ាក់ធ្លាប់ប្រាប់ថាជប់ទៅអាមេរិកហើយមែនហើយដូច្នេះទើបម៉ាក់ទៅជូនអីវ៉ាន់មកវិញចាំម៉ាក់មកវិញពេលណាម៉ាក់ធ្វើធុរៈហើយនឹងឆាប់មកវិញទេហើយម្យ៉ាងទៀតម៉ាក់ផ្ដាំប៉ារំលឹកវិនឲ្យធ្វើជាក្មេងល្អខ្ញុំធ្វើជាក្មេងល្អប៉ាវេជុងហើយខ្ញុំទៅលេងផ្ទះក៏ខ្ញុំមិនទៅដែរខ្ញុំឆាប់មកផ្ទះចាំម៉ាក់មកលេងជាមួយខ្ញុំវិនជាក្មេងល្អពិតមែនយ៉ាវិនក្រែងចៅចង់ផឹកទឹកមែនទេថាចាក់ទឹកឲ្យរួចហើយឬថាមានរូបគំនូចង់ឲ្យតាមើលខ្ញុំទុកក្នុងបន្ទប់ចាំខ្ញុំទៅយកមកឲ្យលោកតាមើលខ្ញុំគូររូបម៉ាក់ស្អាតណាស់
មិញមុខខ្ញុំប្រឡាក់មែនទេខ្ញុំគ្រាន់តែចង់មើលមុខនាងយ៉ាងម៉េចហ្នឹងយប់មិញចេញពីធ្វើការម៉ោង 11 យប់លោកជូនខ្ញុំទៅដល់ផ្ទះម៉ោង 12 កន្លះយប់ហើយម៉ោង 7 ព្រឹកក៏មកទទួលខ្ញុំទៅធ្វើការមិនបានជួបគ្នាតែ 6 ម៉ោងទេឡើង 6 ម៉ោងត្រឹម 6 នាទីខ្ញុំក៏ថាយូរទៅហើយជីវិតយើងមិនទៀងទាត់ទេមើលអ៊ីវ៉ាចុះសុកក៏ត្រូវស្លាប់បើមានឱកាសគួរតែយកចិត្តទុកដាក់នឹងមនុស្សនៅចំពោះមុខអូខេអញ្ចឹងចាំរឿងក្តីនេះចប់សិនហើយពួកយើងសុំច្បាប់ច្រើនថ្ងៃទៅដើរលេងល្អទេអូខេនាងធ្លាប់ប្រាប់ថាចង់ទៅពលខាងត្បូងបានម្ដងនាងចង់ទៅមើលពន្លឺខាងត្បូងចង់ទៅមើល Penguin ចង់ទៅដើរលេងពលខាងត្បូងតែលោកចាញ់តិចណាស់15 អង្សាក៏ពេលអាវស្បែកទៅហើយខ្ញុំថាទៅម៉ាល់ឌីបល្អជាងដឹង5ថ្ងៃក៏បានហែលទឹកក៏បានដែរវ៉ាវនាងគួរឲ្យស្រឡាញ់ជាមួយខ្ញុំមែនដែរទេប្រកាសណាស់តែមុនទៅដើរលេងចុងសប្តាហ៍យើងទៅដើរលេងជុំវិញហុងកុងសិនទៅខ្ញុំមិនបានផ្សព្វផ្សាយពាណិជ្ជកម្មឲ្យហុងកុងទេតែហុងកុងមានកន្លែងស្អាតៗឲ្យទៅច្រើនអូខេអញ្ចឹងលោករើសទៅអូខេខ្ញុំនឹងមើល review ដើរលេងញ៉ាំនៅហុងកុងរួចហើយចាំនាំនាងទៅខ្ញុំគិតថាយើងគួរតែយកចិត្តទុកដាក់អ្នកនៅពីមុខរួមទាំងមិត្តភ័ក្តិនិងគ្រួសារផងដែរនាងនិយាយត្រូវអ្វីដែលយើងត្រូវធ្វើនៅពេលនេះគឺរកអ្នកដែលសម្លាប់អ៊ីវ៉ាឃើញសិនខ្ញុំឃើញប្រធានពូខូចចិត្តយ៉ាងនេះខ្ញុំក៏ខូចចិត្តដែរអរគុណអញ្ចឹងយើងឆាប់ញ៉ាំហើយនាំគ្នាធ្វើការទៅអូខេប៉េងប៉ោះផ្អែមឆ្ងាញ់មែនទែនញ៉ាំទៅគេឲ្យនៅថាយើងចង់ជួបឋានឈឹងយងអាចារ្យកំពុងទេហើយអរគុណហើយម៉ាដាមព្រឹកមិញឋានឈិនយ៉ុងជំងឺធ្វើទុកធ្ងន់ស្លាប់នៅមន្ទីរពេទ្យស្លាប់ហើយសមានតបានទៅនៃពីគេរឿងក្តីនេះចម្លែកមែនទែនឋានឈិនយ៉ុងទើបតែសុំអ៊ីវ៉ាជួយអ៊ីវ៉ាត្រូវស្លាប់ពេលនេះក៏ត្រូវស្លាប់ទៅតាមអ្នកណាស្លាប់ឋានឈិនយ៉ុងជំងឺធ្វើទុកពេលនេះស្លាប់បាត់ហើយណារបាយការណ៍ពីក្រុមតិចនេះម៉ាដាមពួកគេបានទូលពិនិត្យសម្ដីម៉ាដាមនៅក្នុងអត្ថបទរឿងក្តីពិសេសខ្ញុំបានអានទិន្នន័យមើលឲ្យគ្មានតម្រុយអ្វីនោះទេណាតែយើងមើលដឹងថាអ៊ីវ៉ាពូកែសំបីភូមិតាធានកន្លែងដែលប៉ាម៉ាក់មែនឌីត្រូវគេធ្វើបាបក៏រមមកបានលំអិតមែនតែនសំបីរឿងតូចតាចក៏មិនរំលងដែរគេដឹងថាគេច្បាស់លាស់នឹងការងារលេខចុងក្រោយដែលទេចលេខក្រុមហ៊ុនរបស់ពុំកសែតគេទេមកម៉ោងប្រហែលម៉ោង 5:40 នាទីប្រធានពូប្រាប់ខ្ញុំថាខែកាត់ហេតុម៉ោង 5 កន្លះអ៊ីវ៉ាបានផ្ញើសារទៅគាត់ឲ្យចេញទៅផឹកតែគាត់បានបដិសេធក្រមាអ៊ីវ៉ាប្រហែលជាប្រើកុំព្យូទ័របន្តទៀតអត្ថបទរឿងក្តីនៅភូមិតាធានត្រូវបានកត់ត្រាទុកនៅម៉ោង 5:42 នាទីគេប្រហែលជាបានឃើញព័ត៌មាននៅរឿងក្តីពាក់ព័ន្ធនឹងគ្នាទើបទៅក្រុមហ៊ុនរបស់ពុំឮមកថាក្រុមហ៊ុនស្នើលុយយ៉ាងច្រើនដើម្បីទិញដីតែមានផ្ទះមួយខ្នងបដិសេធខ្ញុំមិនឃើញថារឿងក្តីនេះពាក់ព័ន្ធនឹងរឿងក្តីប្លន់សម្រាប់កាលពី30 ឆ្នាំមុននោះទេបើចឹងទៅក្រុមហ៊ុនរបស់ពុំក្រែងលោរកឃើញចម្លើយខ្ញុំចៅគង់ជឺជាបណ្ណាធិការរងអញ្ជើញអង្គុយបណ្ណាធិការសុំច្បាប់ទើបខ្ញុំត្រូវមើលអត្ថបទអ៊ីវ៉ាជំនួសស្មានមកដល់ថាមិនទាន់បានរួមការងារផងគេក៏កើតរឿងលោកចៅនៅថ្ងៃកើតហេតុម៉ោង 5:40 នាទីលោកបានទៅជិះជាមួយអ៊ីវ៉ាទេបាទហើយគេបានប្រាប់អ្វីខ្លះដល់លោកគេប្រាប់ថាឡើងច្បាប់ដើមឲ្យយឺតបន្តិចខ្ញុំសួរគេថាហេតុអីបានជាយឺតឲ្យខ្ញុំជួយអត់គេប្រាប់ថាមិនចាំបាច់ទេគ្រាន់តែចង់រកទិន្នន័យឲ្យបានច្រើនជាងនេះដើម្បីឲ្យខ្លឹមសារសម្បូរបែបជាងនេះបន្តិចមានច្បាប់ដើមដែលគេមិនទាន់បោះពុម្ពជាច្រើនច្បាប់ទៀតអ៊ីវ៉ាស្លាប់បាត់ទៅហើយគួរស្ដាយណាស់ច្បាប់ដើមទាំងអស់នៅក្នុងហ្នឹងសង្ឃឹមថាអាចជួយពលលោកបានអរគុណណាអ៊ីវ៉ាខ្លាចប្រធានហួចចាត់ការគេតែជើងបានពិនិត្យហើយក្រៅពីប្រធានហួចចូលមន្ទីរពេទ្យគាត់ក៏នៅក្នុងបន្ទប់ ICU មិនបានបាត់បង់ជីវិតទេក្រុមហ៊ុនគាត់ចលាចលណាស់មនុស្សស្រី2នាក់របស់គាត់ដណ្ដើមទ្រព្យសម្បត្តិគ្នាដូច្នេះការស្លាប់របស់អ៊ីវ៉ាមិនគួរពាក់ព័ន្ធនឹងគាត់ទេតាមលទ្ធផលកសលវិច័យដុកទ័រចុងស្នាមជាំនៅបរិវេណជើងសន្និដ្ឋានថាមានមនុស្សយកស្បែកជើងកែងខ្ពស់ពណ៌បៃតងប្រផេះឲ្យគេពាក់ក្រោយពេលគេស្លាប់ទៅហើយចំណុចនេះខ្ញុំយល់ស្របព្រោះខ្ញុំដឹងថាអ៊ីវ៉ាជាមនុស្សដែលមិនចូលចិត្តឲ្យអ្នកណាបង្ខំទើបគេទិញស្បែកជើងលេខធំជាងកន្លះលេខហើយពណ៌ខោអាវដែលគេពាក់នៅថ្ងៃនោះមិនដូចគ្នានឹងពណ៌បៃតងប្រផេះទេពណ៌ស្បែកជើងរួមទាំងម៉ូតស្បែកជើងមិនមែនជាស្ទាយរបស់អ៊ីវ៉ាទេព្រោះគេមិនចូលចិត្តបែបហ្នឹងប្រាប់តាមត្រង់ម៉ូតស្បែកជើងនេះស្រែណាស់ដូចម៉ូតពេញនិយមកាលពី30ឆ្នាំមុន
ប្រធានពូខាងលោករកឃើញអ្វីទៀតទេលើម្រាមទាំង10របស់អ្នកស្លាប់មានសារធាតុថ្នាំលាបកញ្ចក់ពណ៌សប្រកបដោយថ្នាំសារធាតុធ្វើឲ្យស្ងួតនិងសារធាតុការពារកកវាជាពណ៌ថ្នាំលាបជញ្ជាំងផ្ទះថែមទាំងរកឃើញទៀតថាជើងស្ដាំខោកបុយដែលអ្នកស្លាប់ស្លៀកមានប្រឡាក់ខួរប្រភេទតិចតួចពិនិត្យរួចហើយវាជាស៊ីម៉ង់ផតឡែនឬដែលយើងហៅថាស៊ីម៉ង់ពិនិត្យដីបរិវេណសាកសពនិងបរិវេណកើតហេតុហើយមិនឃើញធាតុផ្សំរបស់ស៊ីម៉ង់នោះទេមានស៊ីម៉ង់មានថ្នាំលាបផ្ទះឬក៏ជាកន្លែងកើតហេតុដំបងនៅរោងចក្រជួសជុលឬឃាតករជាជាងជួសជុលមិនថាជាអ្វីក៏ដោយឃាតករជាពួករោគចិនសម្រាប់មនុស្សហើយក៏លាបកញ្ចក់ឲ្យអ្នកស្លាប់ថែមទាំងយកថ្នាំលាបផ្ទះមកលាបកញ្ចក់អាចតែរួចថាឃាតករជាពួករោគចិត្តទើបគេចូលចិត្តធ្វើបាបមនុស្សស្រីដែលលាបកញ្ចក់ពណ៌សតែចម្លែកនោះគឺតាមពិតអីវ៉ាមិនបានលាបកញ្ចក់តែឃាតករលាបកញ្ចក់ឲ្យនាងក្រោយពេលសម្រាប់នាងហើយឃាតករម្នាក់នេះមានកម្លាំងជំរុញចិត្តអ្វីឲ្យប្រកាសតែឃាតករបានរៀបចំផែនការទុកមុនគេចាប់អារម្មណ៍លើនាងអាចដោយសារតែអត្ថបទរបស់នាងដែលនិយាយពីរឿងក្តីម៉ាក់អូនទើបគេធ្វើគ្រប់វិធីសម្រាប់នាងតាមហេតុទាំងអស់គឺចេញពីអត្ថបទឋានឆឹងយុងអានអត្ថបទអ៊ីវ៉ានៅក្នុងគុកហើយគឺថានាងអាចជួយអះអាងថាគេមិនបានសម្លាប់ម៉ាក់របស់មេនឌីបានបើគេមិនទាក់ទងនាងក៏មិនត្រូវស្លាប់ដែរប្រធានពូប្រាប់ថាឃាតករម្នាក់នេះធ្វើត្រាប់តាមឃាតករកាលពី30ឆ្នាំមុនឬឃាតករកាលពី30ឆ្នាំមុនត្រឡប់មកបង្កហេតុម្ដងទៀតខ្ញុំថាអាចទៅរួចទៅពីរយ៉ាងស្ដាយណាស់ដែលឋានឆឹងយុងស្លាប់ទើបយើងមើលមិនដឹងថាការនោះមានរឿងអីឋានឆឹងយុងមិនមែនជាអ្នកដែលដឹងគ្រប់យ៉ាងខ្ញុំចង់ត្រឡប់ទៅកន្លែងដែលម៉ាក់ខ្ញុំត្រូវគេធ្វើបាបមិនឌីខ្ញុំក៏មិនចង់ដែរប៉ុន្តែខ្ញុំត្រូវទៅបើខ្ញុំចាំបានថាវាមានរឿងអ្វីកាត់ឡើងយើងនឹងបានដឹងការពិតពីប៉ាម៉ាក់របស់នាងត្រូវគេសម្លាប់ផ្ទះក៏លែងមានអ្នកជួលលោកក៏មិនចេញទៅនៅទំនេរមកដល់ពេលនេះម្ចាស់ផ្ទះឲ្យមេផ្ទះមកបោសសម្អាតទៅផ្ទះនៅដូចកាលពី30ឆ្នាំមុនអាយ៉ាកូនរកប៉ាឃើញហើយប៉ាឃើញហើយយ៉ាកូនប្រកែកមែនទែនពេលនេះដល់ពេលដែលម៉ាក់ប៉ารកមែនឌីវិញម្ដងហើយកូនឆាប់ទៅរកកន្លែងពួនទៅចាចាអញ្ចឹងប៉ាម៉ាក់ចាប់ផ្ដើមរាប់ហើយណាអូកំរាប់លឿនពេក9 8 7 6 5សិនពួននៅកន្លែងណាតែប៉ារកឃើញកូនហើយមិនអីទេឃាតកររោគចិត្តជើងគេឡើងសរសៃឈាមធំណាស់ឆ្នាំ1982ជាឆ្នាំដែលប៉ាម៉ាក់មេនឌីត្រូវគេសម្លាប់មានរឿងក្តីព្យាយាមរំលោភនៅជួនឡាននៅភូមិតាធីន
ជនរងគ្រោះបានឲ្យចម្លើយថាជនបង្កគឺមានសរសៃឈាមពណ៌ខៀវហោះចេញលើស្បែកជើងដែលហៅថាឡើងសរសៃជនរងគ្រោះឈ្មោះលៀងឈុយសៀនក៏ត្រូវជនល្មើសចាក់ចំជើងក្រោយមកយកស្កុតបិទមាត់ធ្វើឲ្យខូចសម្រស់ដោយសារកំបិតមែនប៉ុន្តែគាត់សំណាងល្អដែលសវ៉ាចាប់សមហើយក៏បានចាក់ជនល្មើសរួចហើយក៏រត់គេចបើជនល្មើសមិនត្រូវរបួសគាត់អាចត្រូវជនល្មើសចាក់ដល់ស្លាប់មិនមែនព្យាយាមរំលោភដោយគាត់កិនសំណាងដែលមែនឌីនឹកឃើញថាជនល្មើសគឺមានឡើងសរសៃមិនចឹងទេរឿងក្តីព្យាយាមរំលោភនេះយើងប្រហែលជាមើលរំលងពេលជនល្មើសយកកំបិតឈុតមុខជនរងគ្រោះគេក៏បានយកដៃមករងដៃឆ្វេងរបួសទៅប្រើការលែងស្រួលគាត់ឲ្យចំណាយនៅមន្ទីរពេទ្យហើយប្តីគាត់ក៏ទទួលគាត់ទៅវិញពេលដែលប៉ូលីសទ្រាំម្ដងទៀតប្តីគាត់ក៏ប្រាប់ថាគាត់បានបាត់ខ្លួនមើលចុះជនរងគ្រោះម្នាក់នេះក៏លាបថ្នាំពណ៌សដូចគ្នាយើងប្រហែលត្រូវទៅរកប្តីគាត់ទៀតរឿងព្រោះទៅច្រើនឆ្នាំហើយពួកលោកមករកប្រពន្ធខ្ញុំធ្វើអីតើបតែមានរឿងក្តីឃាតករកើតឡើងផ្ទៃមុខអ្នកស្លាប់ឃាតករយកកំបិតឈុតជាសញ្ញាខ្វែងស្តៀងនឹងកើតឡើងជាមួយឈៀងឈុយសៀនប្រពន្ធរបស់លោកច្រើនឆ្នាំមុនទើបយើងចង់ឲ្យគាត់ឲ្យតម្រុយបន្ថែមគេបាត់ខ្លួនទៅច្រើនឆ្នាំមកហើយ29ឆ្នាំហើយមិនបានតម្រុយពីគាត់ទេអត់ទេគ្មានលេខតាទងទេអត់មានទេអេក្មេងម្នាក់នេះគួរឲ្យស្រឡាញ់ណាស់គេជាអ្នកណាចៅរបស់ខ្ញុំលោកយករូបចៅស្រីព្រិនដាក់លើកែវលោកច្បាស់ជាស្រឡាញ់គ្រួសារផ្ដល់ភាពសំខាន់ដល់គ្រួសារប្រពន្ធលោកត្រូវគេធ្វើបាបរួចក៏បាត់ខ្លួនទៅលោកមិនឲ្យរឿងនេះរំលងទៅជិត20ឆ្នាំទេខ្ញុំជួយប្រមូលឲ្យពេលជនល្មើសយកកំបិតឈុតមុខជនរងគ្រោះគេបានយកដៃមករងដៃឆ្វេងរបួសទៅប្រើការលែងស្រួលខ្ញុំចាត់ការឲ្យនាងចូលទៅក្នុងវិញទៅចាសុំទោសខ្ញុំចង់និយាយជាមួយអ្នកស្រីគេទៅធ្វើការបាន3ខែគេមិនដឹងរឿងអ្វីទេលោកជូយើងសង្ស័យថាប្រពន្ធលោកត្រូវបានគេធ្វើបាបមិនមែនរឿងក្តីចាប់រំលោភតែជារឿងក្តីឃាតកររូបរឿងវាហួសទៅយូរហើយខ្ញុំមិនដឹងអីពិតមែនណាលោកជូខ្ញុំគិតថាលោកប្រហែលជាចាំបានភូមិថាធានដែលបានកើតរឿងជាមួយនឹងប្រពន្ធលោកមួយឆ្នាំមុនក៏មានរឿងក្តីពីឃាតកម្មនៅផ្ទះលំហែស្រីដែលបានស្លាប់ត្រូវឃាតករឈុតមុខមុននឹងសម្លាប់បើប្រពន្ធលោកបានជួបជាមួយនឹងឃាតករម្នាក់នេះបានន័យថាឃាតករគឺនៅរួចខ្លួនព្រោះគេទើបថាសម្លាប់ស្រីម្នាក់ទៀតទេហើយយ៉ាងម៉េចមិនមែនជាខ្ញុំទេប្រពន្ធលោកសំណាងល្អដែរកិច្ចផុនតែអ្នកផ្សេងត្រូវឃាតករសម្លាប់យ៉ាងសាហាវហើយលោកទ្រាំឃើញឃាតកររោគចិនសម្លាប់មនុស្សបន្តទៀតបានទេលោកមានចៅស្រីគួរឲ្យស្រឡាញ់លោកប្រហែលមិនចង់ឲ្យរឿងនេះកើតឡើងជាមួយស្រីផ្សេងទេបើយើងបានជួបប្រពន្ធលោកតម្រូវពីគាត់នឹងជួយអពុជើងតាមរកឃាតករឃើញដើម្បីយុត្តិធម៌និងដើម្បីអ្នកផ្សេងលោកជូខ្ញុំសូមបងណាខ្ញុំនៅនេះច្រើនឆ្នាំមុននេះខ្ញុំកើតទុក្ខខ្លាំងណាស់ខ្ញុំមិនចង់រំលឹករឿងនេះខ្ញុំចង់បំភ្លេចវាឲ្យអស់តែខ្ញុំក៏បំភ្លេចមិនបានបើចាប់ឃាតករបានទើបអ្នកស្រីទុកចិត្តបានយើងសង្ឃឹមថាអាចជួយអ្នកស្រីបានពួកនាងស៊ូមកចោះត្បិតតែរឿងកើតឡើងយូរហើយតែសូមឲ្យអ្នកស្រីព្យាយាមគិតឲ្យល្អថាថ្ងៃនោះមានរឿងអីកើតឡើងខ្លះកាលនោះខ្ញុំសឹងតែគិតជីវិតមិនផុតថ្ងៃនោះខ្ញុំទៅលេងអ៊ំស្រីខ្ញុំអ៊ំស្រីអ្នកស្រីនៅភូមិតាធានមែនទេមែនហើយហូបបាយរួចហើយខ្ញុំក៏មកផ្ទះវិញដើរចេញពីភូមិម្នាក់ឯងដើម្បីទៅឡើងមីនីបឺសចូលក្រុងពេលខ្ញុំកំពុងដើរក៏មានមនុស្សប្រុសបង្ហាញខ្លួនហើយអូសខ្ញុំចូលទៅដប់ស្មាលែងខ្ញុំទៅលោកដោះលែងខ្ញុំទៅបើលោកចង់បានលុយខ្ញុំនឹងឲ្យលោកកុំសំណាងល្អដែលខ្ញុំស្រវាចាប់សំបានទើបចាក់ខ្នងគេទើបគេដេញតាមខ្ញុំមិនតន់ខ្ញុំរត់គេចបែបមិនគិតពីជីវិតតែដៃខ្ញុំប្រើការលែងកើតហើយមុខខ្ញុំក៏មានស្នាមអាចឈួតនោះវារោគចិត្តពិតមែនអ្នកស្រីមិនឃើញមុខទេតែចាំពិនភាគគេបានទេកម្រុកនេះវាពាក់មួកថែមទាំងពាក់វ៉ែនតាអាយុប្រហែល30កម្ពស់ប្រហែល 5.8 ហ្វុតមែនហើយខ្ញុំចាំបានហើយលើជើងគេមានឡើងសរសៃយ៉ាងច្រើនគួរឲ្យខ្លាចណាស់អ្នកស្រីថាតលេងអ៊ំស្រីអ្នកស្រីចិត្តដិតជាមួយមនុស្សក្នុងភូមិទេអត់ទេថ្ងៃនោះអ៊ំខ្ញុំគាត់មិនស្រួលខ្លួនទើបខ្ញុំទៅមើលគាត់ខ្ញុំសឹងតែមិនដែលបានទៅទីនោះមុនកាត់ឲ្យអ្នកស្រីបានឆ្លុះជាមួយអ្នកណាដែរទេ
ធម្មតាខ្ញុំមិនដែលនិយាយខ្លាំងតើអាចទៅឆ្លោះគ្នាជាមួយអ្នកណាបានទៅប៉ុន្តែថ្ងៃនេះខ្ញុំស្ដីឲ្យក្មេងប្រុសម្នាក់ហេតុអីក៏យកពស់មកបន្លាចគេដឹងទេថាធ្វើបែបនេះពួកគេអាចត្រូវពស់ខាំបានហើយឯងក៏មានគ្រោះថ្នាក់បានដែរតែយល់ទេអ្នកក្មួយយកពស់មកបន្លាចគេបែបនេះមិនល្អទេណាកុំធ្វើបែបនេះទៀតថ្ងៃដែលម៉ាក់ខ្ញុំត្រូវគេសម្លាប់គាត់ស្ដីឲ្យក្មេងប្រុសនៅក្នុងភូមិដូចគ្នាភេទស្រីក្នុងភូមិតាធាននៅយួនឡាំងលៀបក្រចកពណ៌សស្បែកជើងកែងចោតពណ៌បៃតងប្រផេះទាំងនេះបង្ហាញពីលក្ខណៈបង្កហេតុរបស់ជនល្មើសបើយើងជឿជាក់ថាជនល្មើសមានបញ្ហាផ្លូវចិត្តពិតមែនយើងអាចសន្និដ្ឋានបានថាគេជានរណាតាមលក្ខណៈជនរងគ្រោះនិងវិធីសម្លាប់អាចទៅរួចថាការជនល្មើសនៅក្មេងធ្លាប់ត្រូវមនុស្សស្រីធ្វើបាបឬក៏មានបទពិសោធន៍មិនល្អជាមួយមនុស្សស្រីលុះដល់ពេលគេធំឡើងទើបស្អប់មនុស្សស្រីជាពិសេសមនុស្សស្រីអាយុ30ឆ្នាំឡើងហើយជាមនុស្សស្រីដែលលាបកញ្ចក់ពណ៌សមនុស្សបែបនេះអាចចេះប្រើហិង្សាតាំងពីក្មេងចូលចិត្តឆ្លោះវិវាទឬចូលចិត្តធ្វើទរណកម្មសត្វយ៉ាងព្រៃផ្សៃបង្កហេតុនៅក្នុងឆ្នាំ1981ដល់ឆ្នាំ1982អាយុគេកាលនោះប្រហែលជា35ឆ្នាំឧបមាថាបើគេសម្លាប់អ៊ីវ៉ាពីនេះគេប្រហែលជាអាយុ65ឆ្នាំដូច្នេះមុខសញ្ញាដែលត្រូវរកគឺមនុស្សប្រុសអាយុប្រហែល65ឆ្នាំតាមចម្លើយរបស់លៀងឈុយស៊ីនគាត់ប្រាស្រ័យចាក់ចំចង្កេះជនល្មើសរហូតដល់របួសនេះអាចជាមូលហេតុធ្វើឲ្យគេចោលគំលាតក្នុងការបង្កហេតុយូរដល់ថ្នាក់នេះបើដូច្នេះមែនគេអាចត្រូវរបួសដល់ពិការពិបាកក្នុងការធ្វើចលនាពិបាកធ្វើការចលនាបូបនឹងអាយុ65ឆ្នាំនៅមានកម្លាំងសម្លាប់មនុស្សទៀតដែរយើងមិនបានអះអាងថាជនល្មើស30ឆ្នាំក្រោយមិនមែនអ្នកផ្សេងទេលៀងឈុយសៀនប្រាប់ថាមិនបានទាស់គ្នាជាមួយនរណាទេតែក្នុងថ្ងៃកើតហេតុនៅមុខភូមិគាត់បានស្ដីឲ្យក្មេងប្រុសម្នាក់ដូចគ្នានឹងម៉ាក់របស់មែនឌីនៅថ្ងៃកើតហេតុគាត់បានស្ដីឲ្យក្មេងប្រុសម្នាក់នៅមុខភូមិអាចទៅរួចថាមានមនុស្សខឹងខ្លាំងដែលក្មេងប្រុសត្រូវមនុស្សស្រីលាបថ្នាំកញ្ចក់ពណ៌សឲ្យទើបធ្វើឲ្យកើតកម្លាំងជំរុញក្នុងការសម្លាប់មនុស្សម្នាក់នេះនឹងក្មេងប្រុសអាចមានទំនាក់ទំនងនឹងគ្នាដូចជាឪពុកនិងកូនលោកគិតថាឃាតករ30ឆ្នាំក្រោយគឺជាក្មេងប្រុសម្នាក់នោះទេមិនចម្លែកទេអ្នកជំនាញបានធ្វើការវិភាគអត្តចរិតមនុស្សវិបរិតឃើញថាចិត្តវិបរិតគឺអាចស្នងបានបើឪពុកប្រើវិធីសម្លាប់មនុស្សបែបម៉េចអាចទៅរួចថាកូនក៏អាចនឹងធ្វើទង្វើដូចជាឪពុករបស់គេដែរមែនឌីនាងចាំបានទេថាក្មេងប្រុសដែលម៉ាក់នាងស្ដីឲ្យអាយុប្រហែលប្រមាណអ្នកក្មួយយកពស់មកបន្លាចគេបែបនេះមិនល្អទេណាកុំធ្វើបែបនេះទៀតអាយុប្រហែល7-8ឆ្នាំលៀងឈុយស៊ីនប្រាប់ថាក្មេងប្រុសដែលគាត់ស្ដីឲ្យកាលពី30ឆ្នាំមុនអាយុប្រហែលជា7-8ឆ្នាំពេលនេះប្រហែលជាអាយុ37ទៅ38ឆ្នាំតើមែនដែរទេអូខេផ្ដោតលើភូមិតាធានមុខសញ្ញាគឺមនុស្សប្រុសអាយុ37-38ឆ្នាំក្រៅពីនេះត្រូវរកមនុស្សប្រុសអាយុ65ឆ្នាំដែលឡើងសរសៃជើងមើលឃើញច្បាស់ហើយអាចពិបាកធ្វើចលនា Yes madam នៅក្តៅខ្លាំងណាស់ប្រយ័ត្នរលាកទៅទុកចិត្តចាវ៉ាស្វលហាងនេះពិតជាឆ្ងាញ់មែនតើលោកគិតត្រូវហើយដែលនាំខ្ញុំមកមែនហើយនេះជា top 10 កន្លែងហូបនៅហុងកុងដែលខ្ញុំចង់នាំនាងទៅនោះអីខ្ញុំធានាថានាងច្បាស់ជា surprise អូខេអញ្ចឹងមុនគេគឺហាងពេជាវ៉ាស្វលឈ្ងុយឆ្ងាញ់ខ្ញុំនឹងឲ្យ5ផ្កាយឲ្យ5ផ្កាយខ្ញុំក៏ឆែកមើលមកដូចគ្នាដែរខ្ញុំរកទិន្នន័យពាក់ព័ន្ធជាមួយ Top 10 នៅហុងកុងរួចហើយមានកន្លែងមួយសុទ្ធតែភ្នំភ្លើងច្រើនណាស់យើងត្រូវទៅឲ្យបានចាំខ្ញុំផ្ញើលីងឲ្យមើលលោកត្រូវទៅជាមួយខ្ញុំបានទទួលទេទទួលហើយអូខេនាងចង់ទៅលេងក្រៅក្រុងសិនឬចង់ទៅញ៉ាំអីបន្តខ្ញុំចង់ទៅយួនឡាងឬថាទៅហ៊ូននៅទីនោះឆ្ងាញ់ខ្ញុំចង់ញ៉ាំនាងចង់ទៅយួនឡានមិនមែនត្រឹមតែទៅហូបទៅហូបទេមែនដែរទេអញ្ចឹងព្រោះអីនាងចង់ទៅធ្វើ CSI ចង់ទៅស៊ើបដីនិយាយត្រូវតែពាក់កណ្ដាលហ៎ខ្ញុំចង់ទៅហូបទៅហ៊ូពិតមែនហើយក៏ចង់ទៅស៊ើបនៅភូមិតាធានដែរសុំទោសខ្ញុំជាប៉ូលីសមានកាយដែរទៅម្ដង
ខ្ញុំចង់សួរថាពេលនេះភូមិលោកមានអ្នកក្រៅចេញចូលច្រើនទេ អ្នកក្រៅអីគ្មានទេខ្ញុំក៏ចង់ឲ្យមានដែរ លោកបាននេះថាម៉េចហ្នឹង លោកពលិះនៅក្នុងភូមិនេះកាលពីមុនមានឈ្មួញមកប្រមូលទិញដីហើយមានមនុស្សចេញចូលរាល់ថ្ងៃខ្ញុំគិតថាបានរើទៅនៅទីក្រុងហើយបន្ទៅអើយតែក៏មានមនុស្សមកផ្ដាច់ក្តីសម័យខ្ញុំអស់លីងពេលនេះពួកឈ្មួញទាំងអស់ហ្នឹងគេឈប់មកទៀតហើយ ឮថាបានតម្លៃថ្លៃណាស់តែមនុស្សនៅក្នុងភូមិមិនព្រមលក់សម្ដៅលើគេ សម្ដៅលើគេនឹងបែបទេគេឈ្មោះថាចៅតាឡុងមិនចេះគិតសោះហើយថាខ្លួនឯងជារទេះពិបាកទៅណាមកណាគួរទៅរើទៅកន្លែងស្រួលបន្តិចទៅបានតែគេនោះប្រកែកថាទោះស្លាប់ក៏មិនរើទៅណាដែរពិតជាពិបាកខ្លាំងណាស់ ចៅតាឡុងម្នាក់នេះអាយុប្រមាណដែរ អាយុ65ឆ្នាំហើយនៅតែរឹងដូចកូនក្មេង បង ទៀត ក៏ហេតុក្នុងឆ្នាំ1981ដល់ឆ្នាំ1982អាយុគេចន្លោះប្រហែលជា35ឆ្នាំឧបមាថាបើគេសម្លាប់អ៊ីវ៉ាពេលនេះគេអាយុប្រហែលជា65ឆ្នាំហើយផ្ទះគេនៅណាដែរទេ ផ្ទះគេនៅខាងលើនោះ ចាំខ្ញុំជួយណា បើទីបានហើយ គេឈ្មោះចៅតាឡុងខ្លួនឯងជារទេះពិបាកទៅណាមកណាអរគុណ អំឡុងមែនទេ ហេតុអីក៏ស្គាល់ខ្ញុំ តែអ៊ំខ្ញុំនៅខាងក្រោមនេះលើកមុនខ្ញុំមករកគាត់ឃើញលោកនិយាយជាមួយគាត់ អ៊ំសៀពូខាងក្រោមនឹង មែនហើយអ៊ំសៀពូជាអ៊ំរបស់ខ្ញុំទៅទៅមើលគាត់ អញ្ចឹងខ្ញុំទៅហើយកុំរើសអីមិនយកទេ គួរស្ដាយពូជើងមិនប្រញាប់ទេពូជើងជូនអ៊ំទៅ តែខ្ញុំនៅម្ដុំនេះមិនបាច់ទេ អញ្ចឹងរត់តែគ្មានបញ្ហា មែនហើយកុំក្រែងចិត្តអី តាមពិតភូមិនេះមានខាងលើនិងខាងក្រោមធំយ៉ាងនេះតាមរកយ៉ាងម៉េចទៅ ពេលនេះខ្ញុំរាសីល្អមុននេះសល់តែទៅហ៊ូ2ចានយើងក៏នៅតែបានហងខ្ញុំជឿថាខ្ញុំច្បាស់ជាអាចដោះស្រាយក្តីនេះ បើ បាន នាងចូលចិត្តដោះស្រាយក្តីមិនក៏មិនធ្វើជាប៉ូលីសពេលនេះនាងរិស័យឡើងអង្គភាពប៉ូលីសអាចទទួលនាងកថាបានដែរ តែខ្ញុំមិនចង់ទេ ហេតុអីទៅ ព្រោះខ្ញុំចូលចិត្តធ្វើការជាមួយលោក ជួបគ្នារាល់ថ្ងៃហើយមិនធុញខ្លះទេហ៎ លោកធុញទេ ខ្ញុំមិនធុញទេ ខ្ញុំក៏មិនធុញដែរខ្ញុំចង់នៅជាមួយលោករហូតទេ ខ្ញុំក៏អញ្ចឹងដែរ មកប្រាប់កូនឲ្យមែនទេថានៅឆ្ងាយពីគេមនុស្សអាក្រក់បែបហ្នឹងស្អីក៏ដណ្ដើមដល់ថ្នាក់ស្គាល់ក្របក្មេងក៏មកដណ្ដើមដែរដឹងទេ ខ្ញុំទៅយកស្ករគ្រាប់ខ្ញុំមកវិញ កូនភ្លេចហើយអីសូម្បីតែឆ្កែអ៊ំឆាយនោះក៏អាចកម្រក់នឹងវាហ៊ានសម្លាប់ដែរចាំម៉ាក់ទិញស្ករគ្រាប់ឲ្យថ្មីកុំទៅរវល់ជាមួយគេទៀត មនុស្សបែបនេះអាចจะប្រើហិង្សាតាំងពីក្មេងចូលចិត្តឆ្លោះវិវាទឬក៏ចូលចិត្តធ្វើទរណកម្មសត្វយ៉ាងសាហាវព្រៃផ្សៃ ប្រធានពូធ្លាប់ប្រាប់ថាឃាតករចិត្តវិបរិនអាចទៅរួចទេថាគេកើតតាំងពី ចេះ ក្មេ ប្រើ ង ហិង្សាតាំងពីក្មេងធ្វើបាបសត្វពេលធំឡើងចង់បានអ្វីក៏ត្រូវតែបាន មនុស្សអាក្រក់បែបហ្នឹងណាស្អីក៏ដណ្ដើមដល់ថ្នាក់ស្គាល់ក្របក្មេងនោះក៏ដណ្ដើមដែរដឹងទេ ហើយបានហើយពួកឯងទៅវិញចុះ អូយនៅសុកស្រាប់តែឈឺពោះ ប្រហែលមកពីទឹកឃ្មុំដែលអ៊ំស្រីឲ្យនាងផឹកបើពូមិនសិនល្អហេតុអីបានជានាងផឹក ត្រូវហើយអំឡុងសុំទោខ្ញុំសុំប្រាប់បន្ទប់ទឹកសិនខាំនោះមែនទេ ណែបន្ទប់ទឹកក៏ខ្វក់ណាស់ ទោះបីជាកខ្វក់ប៉ុណ្ណាក៏ត្រូវចូលដែររំខានបន្តិចហើយណាត្រូវហើយចាំខ្ញុំជួយរៀបចំឲ្យអ៊ំចុះ ថែមទាំងរកឃើញទៀតថាជើងស្ដាំខោកបួយដែលនៅស្លាប់ស្លៀកមានប្រឡាក់ដីពណ៌ប្រផេះតិចតួច ត្រួតពិនិត្យហាងវាជាស៊ីម៉ង់ផតឡែនឬដែលយើងស្គាល់ថាជាស៊ីម៉ង់ លើម្រាមទាំង10របស់អ្នកស្លាប់មានសារធាតុដែលដូចថ្នាំលាបកញ្ចក់ពណ៌សផ្សំដោយពណ៌កៅស៊ូនាងសារធាតុធ្វើឲ្យស្ងួតនិងសារធាតុទុកការពារឲ្យកកវាជាថ្នាំលាបកៅស៊ូថ្នាំលាបជញ្ជាំងផ្ទះ ហ
ឡងឬថាមានមនុស្សមកប្រមូលទិញដីអមព្រមឬចាញ់ទេ មិនដឹងទេ បើអមឬចាញ់មានមនុស្សមកជួយអមដែរអត់អមមានកូនប្រុសដែរអត់ មិនក៏សួរច្រើនម្ល៉េះពួកឯងជាអ្នកណា ពួកយើងជាប៉ូលីសលេងឈៀនក្រុមអក្រិតកម្មការលូនខាងលែងលោកជាជនសង្ស័យរឿងក្តីឃាតកម្ម កូនប្រុសមនុស្សអាក្រក់ពីរនាក់នេះចង់ចាប់ប៉ាសម្រាប់ពួកវាទៅ ចាប់ប៉ាយើងហី វិញ អេដៃអេដៃកូន អត់ចេះអត់ចេះប៉ា កូនប្រុស ប៉ាអត់ចេះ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 រឹងប៉ឹងឡើងមកដល់ពេលហើយកុំខ្លាចអីរឹងប៉ឹងឡើងឲ្យឆាំតិចទៅបាទអ្នកជំងឺត្រូវគ្រាប់ចាញ់ឈាមច្រើន BP 90 over 45 Hol 65អរគុណ លោកចូលមិនបានទេ មិនអីទេអញ្ចឹងនាងត្រូវតែបង្កើតអី ខេនអញជិលយកមិនហើយ មិនតន់ដឹងទេគ្រូពេទ្យមិនស្រីខ្ញុំយ៉ាងម៉េចទៅហើយនាងត្រូវរបួសចំសួតអាការៈធ្ងន់ធ្ងរណាស់ត្រូវការវះកាត់បន្ទាន់ អញជិលយ៉ាងម៉េចហើយ ពេលកាត់2ម៉ោងហើយ ខេនតើអង្គុយត្រង់នោះសិនទៅ ប្រធានពូអញ្ចឹងរឹងពឹងមករហូតគេនឹងមិនកើតអីទេមែនទេ គេនឹងមិនកើតអីទេ អញ្ចឹងប្រធានពូប្រាប់ថានេះមិនកើតអីទេមករយៈនេះនាងថែមទាំងសំណាងទៀតនាងនឹងមិនកើតអីទេនាងត្រូវតែមិនអី គ្រូពេទ្យវះកាត់យកគ្រាប់ចេញបានហើយតែសួតនឹងសរសៃឈាមធំខូចខាតខ្លាំង24ម៉ោងនេះជាពេលគ្រោះថ្នាក់បំផុតឆាប់ប្រាប់គ្រួសារគេឲ្យមកមើលគេអាការៈគេពេលនេះមិនសូវល្អនោះទេណា កូនខ្ញុំយកមិនហើយកូនខ្ញុំយកមិនហើយក ូនព្រមត្រូវគ្រាប់ចំពោះពេទ្យវះកាត់យកគ្រាប់ចាញ់ហើយតែសភាពធ្ងន់ធ្ងរណាស់ ពួកលោកស្ដាប់ឲ្យច្បាស់អាចជឿមិនដឹងរឿងអីទេខ្ញុំជាអ្នកធ្វើទាំងអស់ ចៅតាឡុងអញ្ចឹងលោកព្រមសារភាពថាហ្វឹងសៀជីងនៅភូមិតាធានកាលពី30ឆ្នាំមុនរួមទាំងចៅអ៊ីហ្វឺយសាកសពដែលឃើញកាលពីខែមុនលោកជាអ្នកសម្លាប់មែនទេ ហេតុអីធំហ្គាសមកនៅក្រៅបែបនេះគួរតែនៅក្រោមចក្រានមិនអញ្ចឹងហ៎ ត្រូវហើយធម្មតាចក្រានតែងធ្វើឲ្យឆ្លាស់ដើម្បីទុកដាក់អីវ៉ាន់ខាងក្នុងប្រហោងឲ្យមនុស្សមកបំបែកវាសុំតែស្លាប់ខ្ញុំនឹងសម្លាប់ស្រីអាក្រក់ឲ្យអស់ព្រោះវាមិនមែនមនុស្សកូនក្មេងមិនឲ្យរពឹសមិនបានជេរគ្នារាល់ថ្ងៃអត់មានហេតុផល ឯងឈ្មោះចៅតាឡុងស្អីចៅតាឈុនទៅវិញទេស្អីក៏មិនចេះធ្វើចេះតែស៊ីអស់តែលុយយើងប្រាប់ឲ្យដឹងបើគ្មានយើង
ឯងជាមួយឪឯងខ្លាចជាអ្នកសុំទានបាត់ទៅហើយមើលស្អីពេលនេះម៉ែចង់ដូចយើងនេះថាឲ្យឯងមិនបានតាមែនទេនៅមើលទៀតយើងប្រាប់ឯងចុះបើយើងមិនខ្លាចអ្នកស្រុកគាត់ថាយើងនេះជាម៉ែចង់ចិត្តអាក្រក់យើងដេញឯងចេញយូរបាត់ទៅហើយមើលដូចឯងនេះវាគ្មានប្រយោជន៍ឃើញមុខយើងកាន់តែស្អប់ឯងនេះដូចជាឪឯងបេះដាក់អត់បានការគួរឲ្យស្អប់តោងយើងស៊ីអស់តែលុយយើងអាក្មេងចង្រៃណាព្រៃម្នាក់នឹងអាក្រក់បំផុតមិនស្មានថាប្រពន្ធខ្ញុំក៏អាក្រក់ដែរខ្ញុំធ្វើជាជួសជុលមួយថ្ងៃហត់ចង់ដាច់ខ្យល់លុយដែលរកបានមកខ្ញុំឲ្យគេទាំងអស់តែគេនៅតែមិនពេញចិត្តនៅចេញទៅរកប្រុសផ្សេងទៀតលៀបកញ្ចក់សធ្វើអីខ្ញុំចូលចិត្តមិត្តប្រុសខ្ញុំចូលចិត្តឯងមិនចូលចិត្តខ្ញុំកាន់តែធ្វើឯងមួយថ្ងៃរកតែរឿងមកឲ្យយើងហេតុអីយើងមានកូនល្ងងដូចឯងយើងស្នេហ៍ស្អុយដែលរៀបការជាមួយឪឯងហើយបង្កើតក្មេងល្ងងដូចជាឯងចេញមកអាល្ងងគួរឲ្យស្អប់តោងយើងស៊ីអស់តែលុយយើងអាល្ងងឯងដូចឪឯងបេះក្មេងល្ងងអាក្មេងអត់ប្រយោជន៍គួរឲ្យស្អប់តោងយើងស៊ីអស់តែលុយរបស់យើងខ្ញុំវាយកូនទៅអាក្មេងអត់បានការយើងមិនឈប់ខ្ញុំវាយកូនលែងយើងទៅយើងចង់វាយវាឯងចង់ចាំម៉េចហ៎អាក្មេងល្ងងត្រូវតែវាយឯងឲ្យងាប់ទៅស្រីអាក្រក់បែបនឹងវាសំតែងាប់ឲ្យអស់給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越變差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回還原狀態，可分析去拆解，怎解釋理性共存？